ចូលព្រៃឲ្យតាន់ព្រឹកព្រឹកវានៅមានសើមនៅមានអីទៅយើងចូលទៅវាមិនសូវក្តៅណាទៅរកតាពាំងរកស្អីស្អីហ្នឹងពីសម័យមុនសបោខ្ញុំកាលនៅពីក្មេងចូលទៅព្រៃខ្នល់200នេះកាលហ្នឹងมันមានដើមព្រៃខ្យល់កាសខ្យាដូចឥឡូវទេមានដើមខ្មាសដើមលងៀងដើមត្បែងដើមអីហ្នឹងហើយមានអាស័យព្រៃអញ្ចឹងបើយើងចូលទៅជីកតាពាំងចូលពីព្រឹកចូលពីព្រឹកទៅវាតិចហើយរកតាពាំងបានច្រើនបេះស្លឹកលងៀងក៏បានច្រើនដែរស្លឹកលងៀងប្រេះស្វាអីហ្នឹងអូកាលនោះសបោតែអាហ្នឹងឯងបេះទៅលក់ផ្សោងកសោមបាទអញ្ចឹងបើចាស់បុរាណក៏ថាចូលព្រៃឲ្យតាន់ព្រឹកស្មើនឹងបើរៀនឲ្យតាន់ខ្លួននៅក្មេងណាចូលព្រៃតាន់ព្រឹកសឹកឲ្យតាន់ក្មេងសឹកឲ្យតាន់ក្មេងនេះសស្រៈអិដាក់កជាងខសក្ខៈប្រែមកថារៀនចង្ហាន់ចង្ហាន់នេះគេហៅថាចង្ហាន់ពិសេសគោឡើងភ្នំចង្ហាន់ពិសេសបាទដែលចង្ហាន់ពិសេសនេះมันមានជាប្រចាំទេចង្ហាន់ពិសេសនេះយូរយូរម្ដងបើជាប្រចាំងាយទេទៅមិនរួចទេឥឡូវតាំងពីចូលឆ្នាំខ្មែររួចមកព្រះសង្ឃលោកបាននិមន្តមកជាហោហែឥឡូវចង់ពេញសាលាឆាន់វិញហើយនិមន្តមកជាហោហែដើម្បីបានចូលរៀនបើកបវេសនកាលគឺនៅដើមខែ5នេះអញ្ចឹងចាប់ពីខែ5ឬក៏ចាប់ពីថ្ងៃហ្នឹងទៅមុខមានន័យថាព្រះសង្ឃលោកមានច្រើនអង្គរហូតដល់ទៅខែ2ឆ្នាំក្រោយបានអស់បាទហើយបើញោមញោមមកធ្វើចង្ហាន់កាលថ្ងៃមុនចូលឆ្នាំខែ3ខែ4នឹងមិនសបោព្រះសង្ឃទេឥឡូវព្រះសង្ឃលោកមានរហូតចាប់ពីថ្ងៃនេះតទៅរហូតដល់ខែ2ចុងខែ2ឆ្នាំក្រោយបាទអញ្ចឹងព្រះសង្ឃលោកសបោសបាយរហូតព្រះសង្ឃណាតែចង្ហាន់មិនទាន់ថាសបោសបាយទេណាខ្ញុំខ្ញុំនិយាយនេះដើម្បីប្រឡប់ប្រឡប់កុំឲ្យលឺស្លាប់ព្រាណាព្រោះបន្តិចទៀតនិគុណម្ចាស់គ្រូចារិកាត្រូវសម្ដែងធម៌ទេសនាហើយខ្ញុំក៏អត់បានទេសនាដូចមុនទេតែខ្ញុំនិយាយប្រឡប់ប្រឡប់ទៅដើម្បីកុំឲ្យលឺស្លាប់ព្រាលឺឆ្នាំងចានលោកឆាន់ហើយបើស្ងាត់ស្ងាត់ទៅលឺលឺលឺស្រួលណាស់ដូចកណ្ដឹងគោទីគុណម្ចាស់ព្រះអង្គនិមន្តមកថ្មីប្រហែលព្រះអង្គព្រះអង្គសុំលើកប្រហោះតិចបានទេព្រះអង្គតែថ្មីណាណាមុនលើកប្រហោះតិចបានទេណាអូកណាបានមុនអប្រពន្ធណាមុនមុនដាក់ប្រហោះចុះចុះហើយយើងនៅទទួលរហូតវត្តនៅទទួលរហូតដល់បើកបវេសនកាលណែបើកបវេសនកាលទៅបានយើងឈប់ទទួលអញ្ចឹងព្រះអង្គព្រះអង្គដែលមានព្រះអង្គណាលោកចង់និមន្តមករៀនសុំពិតប្រកេនលោកផងសុំឲ្យរូតមកឥឡូវឥឡូវហើយតែដល់ពេលគេបិទឈ្មោះហើយមានន័យថាឈប់ទទួលហើយហើយនឹងនឹងថ្មីហ្នឹងមិនទាន់មិនទាន់ដឹងច្បាស់លាស់ហើយណាព្រះអង្គណាមិនទាន់តាមបែបបត់អីស្រួលបួលណាបត់បញ្ជាផ្ទៃក្នុងឬក៏ច្បាប់វត្តអីផ្សេងផ្សេងព្រះអង្គមិនទាន់ច្បាស់គេលោដល់ព្រះអង្គច្បាស់ទៅលែងនៅបាត់តែអត់អីទេមិនទាន់ចូលរៀនអាចរត់បានព្រះអង្គរត់ចោលជួព្រោះនៅវត្តនេះច្រើនឆ្នាំហើយព្រះអង្គតែមុនចូលរៀនសបោហើយតែដល់ចូលរៀនមានអង្គខ្លះមុនបដើបដើហើយ3 400អង្គអីបាត់មុំចូលរៀនបាត់20 30អង្គដែរអានឹងក្បួនត្រូវតែអញ្ចឹងហើយដល់ចូលភាសាវ៉ាកងទៅស្រុកអស់ហ្នឹងក៏បាត់10អង្គដែរលែងឡប់មកវិញហ្មងខ្ជិលរៀនអញ្ចឹងមានន័យថាព្រះអង្គព្រះអង្គចាស់ចាស់ជួយណែនាំព្រះអង្គព្រះអង្គក្មេងៗថ្មីថ្មីតែណែនាំល្អតែណែនាំមិនសូវល្អថ្មីថ្មីហ្នឹងតាមព្រះអង្គចាស់ដែរហើយញាតិញោមពុទ្ធបរិស័ទទាំងអស់ពេលដែលចាប់ពីខែ5ទៅញាតិញោមអាចអញ្ជើញមកធ្វើចង្ហាន់បានលោកឆាន់រហូតរាល់ថ្ងៃច្រើនច្រើនអញ្ចឹងឥឡូវមិនទាន់ច្រើនទេតិចទៀតច្រើនច្រើនរហូតបាទខែ5មកមួយខែ4ដងក៏បានដែរអូបើសិនមកនេះល្អហ្មង មួយខែមួយខែបាន4ដងល្អហ្មងតែបើមិនបានមួយខែម្ដងក៏បានដែរហើយបួសមួយសាមុនចូលឆ្នាំបួស70អង្គនៅឥឡូវមកប្រហែលអ្នកទៀតហើយញោមនៅក្រោយនៅក្រោយហ្នឹងកោតងោតងោហ្នឹងហ្នឹងមកទៀតហើយហ្នឹងហ្នឹងហៅមន់ថ្មីហ្នឹងហើយមកកោកោតងោហ្នឹងហើយព្រះអង្គដែលបួសចាស់បួសហើយនៅខាងនេះព្រះអង្គបួសកូនសិស្សបួសថ្មីមករៀនធម៌ថ្មីខាងនោះបាទរៀនរៀនមានអីស្រួលរៀនណាចង់រៀនធម៌អីក៏បានដែរឥឡូវរៀនចាំទេចាស់ហើយចឹងបានចាស់បុរាណលោកថារៀនពីក្មេងបាទរៀនពីក្មេងចូលព្រៃឲ្យតាន់ព្រឹកសឹកឲ្យតាន់ក្មេងចូលព្រៃឲ្យតាន់ព្រឹកព្រឹកវានៅមានសើមនៅមានអីទៅយើងចូលទៅវាមិនសូវក្តៅណាតែរត់តពាំងរស្អីស្អីហ្នឹងពីសម័យមុនសបោខ្ញុំកាលនៅពីក្មេងចូលទៅព្រៃខ្នល់200នេះកាលហ្នឹងមិនមានដើមប្រេងខ្យល់កាសខ្យាដូចឥឡូវទេមានដើមខ្មាសដើមលងៀងដើមត្បែងដើមអីហ្នឹងហើយមានអាស័យព្រៃអញ្ចឹងបើយើងចូលទៅជីកតពាំងចូលពីព្រឹកចូលពីព្រឹកទៅវាត្រជាក់ហើយរកតពាំងបានច្រើនបេះស្លឹកលងៀងក៏បានច្រើនដែរស្លឹកលងៀងប្រេះស្វាយហ្នឹងអូកាលនោះសបោតែអាហ្នឹងឯងបេះទៅលក់សោកសោមបាទ។